បាទសូមគោរពនិងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel EP សុហេងជាទីមេត្រីសម្រាប់បាត់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការបាទជ្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាទ្របទាំង8ទឺនោមលុយធំនោមលៀបសំណាងអស់ចាដល់ឆ្នាំបាទថោះឆ្នាំខាលឆ្នាំវកនិងឆ្នាំកុលត្រូវបានហុងសុយធំតែម្ដងអញ្ចឹងហើយប្រសិនបើពុកម៉ែបងប្អូនដែលចង់បាននៅបាទអត្ថបទថ្មីថ្មីដែលតាក់ទងជាមួយនឹងបាទគុណិតវិជាក៏ដូចជាតាក់ទងជាមួយនឹងការបង្រៀននៅចំណេះដឹងទូទៅផ្សេងផ្សេងទៀតហើយប្រសិនបើចង់ដឹងអំពីបាទក្បួនហុងសុយតាក់ទងជាមួយនឹងលៀបសំណាងសូមពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe ទាំងអស់គ្នាខ្ញុំបាននឹងធ្វើការបាទស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅបាទខ្លឹមសារនៃអត្ថបទទាំងស្រុងដែលយើងខ្ញុំបានដកស្រង់ចេញអំពីបាទក្បួនបាទស្ដេចហោហុងសុយចិនដែលល្បីឆោតបំផុតបាទរបស់ចិនសម្រាប់បាទអត្ថបទនោះគឺមានខ្លឹមសារដូចតទៅបើយើងទៅតាមបាទក្បួនបាទស្ដេចបាទហុងសុយចិនដែលល្បីបាទឆោត 100%គឺបានអះអាងថាបាទមុននេះបន្តិចគឺនៅបាទឆ្នាំ2020គឺចាប់ពីបាទខែមករាខែកុម្ភៈនិងបាទខែមិនិលគឺមានចំនួន3ខែនេះពេញតែម្ដងលោកអ្នកនឹងមានអភូតហេតុបាទដ៏អស្ចារ្យគឺមានទេវតាទ្របទាំង8ទិសគឺនឹងនាំបាននៅបាលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយពិសេសនោះគឺបាននាំនៅលៀបសំណាងដ៏អស្ចារ្យច្រើនមហិមាចែកជូនដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង4គឺមានដូចជាឆ្នាំវកឆ្នាំខាលឆ្នាំថោះនិងឆ្នាំកុលនេះតែម្ដងហើយបាពិសេសនោះគឺបាត្រូវប៉ានហុងសុយធំដែលបាយីអូនគឺពោពេញទៅដោយលៀបសំណាងផ្ទួនផ្ទួនរយៈពេល3ខែពេញក្នុងឆ្នាំ2020នេះដែលពុកម៉ែបងប្អូនគ្រាន់តែធ្វើការបាខមមិនពាក្យសាធុសាធុចំនួន3ដងនិងបាធ្វើការបាបួងសួងបានៅខាងក្រោមវីដេអូរបស់យើងខ្ញុំនោះជោគជ័យនោះលៀបសំណាងស្របជាមួយនឹងជើងលេខជាក់ជាពំខានអាស្រ័យដូចបានជម្រាបជូននេះយើងខ្ញុំនឹងធ្វើការស្រាយបញ្ជាក់អំពីឆ្នាំនីមួយនីមួយដែលមានខ្លឹមសារក៏ដូចជាជើងលេខបានគុនគូទូទាយដូចតទៅលោកអ្នកដែលកើតនៅក្នុងមួយឆ្នាំដែលទទួលបាននៅលៀបសំណាងធំលុយធំក្នុងឆ្នាំ2020នាខែមករាខែកុម្ភៈនិងខែបាមិនិលគឺមានដល់លោកអ្នកដែលកើតឆ្នាំខាលឃើញថាជើងលេខបានបញ្ជាក់ថានៅចន្លោះរយៈពេល3ខែនេះក្នុងឆ្នាំ2020លោកអ្នកនឹងមានលៀបសំណាងមានលុយបាធំហូរចូលមកដល់លោកអ្នក 100%ចំណែកឯការរកទទួលទានបាគ្រប់ច្រឡោះឃើញថាបា
គឺគ្រប់បសពសារពើឃើញថាបសុខសบายទាំងអស់តែម្ដងនឹងទទួលបាននៅលៀបសំណាងបាទតាកតើងជាមួយនឹងបាប្រកាសតាកតើងជាមួយនឹងបាការចំណេញនៅរឿងមួយចំនួនទៀតដែលបណ្ដាលឲ្យលោកអ្នកបាពោពេញទៅដោយបាទ្រព្យសម្បត្តិហើយសុភមង្គលនឹងកើតមាននៅក្នុងក្រុមគ្រួសារបរិបូរហើយសម្រាប់ការធ្វើដំណើរទៅណាមកណាគឺជួបតែសេចក្តីសុខសេងសានមិនថាការចេញដំណើរទៅទីចិត្តឬក៏ទីឆ្ងាយនោះទេសម្រាប់បាវិបត្តិបើនៅក្នុងក្រុមគ្រួសារមានន័យថាតាកតងជាមួយនឹងបញ្ហាសេចក្តីស្នេហានោះគឺក៏មិនមានអ្វីចោទជាបញ្ហាដែរហើយពិសេសនោះគឺជួបតែបាភៀបបាសុបាយរីរាយញញឹមញញែមទាំងកូនទាំងម្ដាយទាំងឪពុកបាទនេះហើយគឺជាគ្រួសារសុភមង្គលចាប់ពីបាខែមករាបាខែបាទកុម្ភៈនិងខែមិនិលនេះតែម្ដងអាស្រ័យដូច្នេះសូមពុកម៉ែបងប្អូនបាទធ្វើការបួងសួងក៏ដូចជាខមមិនដើម្បីទទួលយកនៅលៀបសំណាងទាំងនេះផ្អែកទៅតាមជើងលេខទាំងអស់គ្នាខ្ញុំបាទក៏សូមស្រ័យបញ្ជាក់អំពីបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំបាទអឺថោះវិញម្ដងយើងឃើញហើយថាឆ្នាំទាំង4គឺមានឆ្នាំថោះដែលមានជើងលេខល្អបាននៅដើមឆ្នាំ2020នេះបាននឹងកើតមាននៅបាខែបាមករាខែកុម្ភៈនិងខែមេសាអញ្ចឹងអាស្រ័យដោយបានជម្រាបជូនសូមម្ចាស់ឆ្នាំថោះមកស្ដាប់បើក៏ដូចជាមកទស្សនាជាមួយនឹងការបកស្រាយនៅលៀបសំណាងដូចតទៅខែកំណត់ដែលយើងខ្ញុំបានទូទាយចែកជូនដល់លោកអ្នកនេះគឺបាននឹងមានលៀបសំណាងហើយពិសេសនោះគឺនឹងមានសុភមង្គលហើយនឹងអាចទទួលបាននៅសិរីសុស្ដីវិសេសវិសាលបាសុខបាគ្រប់ប្រការតែម្ដងអញ្ចឹងលោកអ្នកដែលកើតនៅក្នុងបាឆ្នាំថោះគឺនឹងទទួលបាននៅបាទអមាសប្រាក់បាទកែវកងអាស្រ័យទៅតាមបាទអធិធិរបស់ខ្លួនហើយអាស្រ័យទៅតាមបាទកត្តាមួយចំនួនដែលតាក់ទងជាមួយនឹងបាទការអនុវត្តផ្ទាល់របស់ខ្លួនតែម្ដងលោកអ្នកគឺត្រូវតែមានចិត្តស្មោះត្រង់ឧស្សាហ៍ព្យាយាមក្នុងការងារមិនថាការងារតូចឬក៏ការងារធំនោះទេលោកអ្នកគឺត្រូវតែដាក់ចិត្តព្រោះអីជើងលេខបានបញ្ជាក់ថាប្រសិនបើលោកអ្នកអាចអនុវត្តបាទធ្វើចិត្តធ្វើបាទកាយទៅតាមបាទកលៈទេសៈការងារលោកអ្នកនឹងទទួលបាននៅលៀបធំអាចបាទជាថកែឬក៏អ្នកគ្រប់គ្រងផ្ដល់នៅបាទទ្រព្យសំណាងគឺតាក់ទងជាមួយនឹងបាទប្រាក់ខែប្រាក់បំណាច់ឆ្នាំឬក៏តាក់ទងជាមួយនឹងលុយកាក់ផ្សេងផ្សេងទៀតដែលនឹងកើតមានដល់លោកអ្នកជាពុំខានរីឯសម្រាប់លោកអ្នកដែលប្រកបរបររកស៊ីជួញដូរវិញគឺលោកអ្នកដែលកើតឆ្នាំថោះនេះគឺនឹងអាចចំណេញបាទច្រើនច្រើនកប់ក្តោងតែម្ដងលោកអ្នកត្រូវតែបាទឧស្សាហ៍បាទអឺនិយាយបាទលេងជាមួយនឹងបាទអតិថិជនក៏ដូចជាមានប្រស័យតាក់ទងល្អដើម្បីឲ្យអតិថិជនសប្បាយចិត្ត
ហើយនឹងបាទហៅនៅអ្នកផ្សេងឲ្យចូលមកបាទទិញបាទរបស់ឬក៏ជាវនៅអ្វីដែលល្អល្អអ្វីដែលបាទគេចង់បានដើម្បីឲ្យលោកនេះអាចទទួលបាននៅកម្រៃច្រើនច្រើនធ្វើធ្វើដងចាប់ពីបាទខែបាទមករារហូតបាទផុតឆ្នាំ2020ក៏ថាបានបាទទៅតាមជើងលេខបានបញ្ជាក់ថាសម្ពន្ធស្នេហាក៏ដូចនេះដែរលោកអ្នកគឺបើជួបតែបើសេចក្តីសុខបើមានន័យថាសុភមង្គលនឹងកើតមានជាហោហែបើអាស្រ័យទៅតាមការចេះបើយកចិត្តគ្នាទៅវិញទៅមកបើគឺមិនត្រូវប្រើកំហឹងទល់នឹងកំហល់នោះទេក្រែងជួបនៅឧបសគ្គបើឬក៏រឿងសុយត្រឡប់មកវិញនេះគឺជាការណែនាំរបស់យើងខ្ញុំសូមពុកម៉ែបងប្អូនបាទធ្វើការសាទរហើយញញឹមសាទរជាមួយនឹងជើងលេខដែលលោកគ្រូបានទូទាយអញ្ចឹងបាទខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺយើងឈានចូលដល់អស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំបាទកុលវិញម្ដងយើងឃើញថាបាទឆ្នាំកុលគឺនៅឆ្នាំ2020នេះបាទគឺចាប់ពីខែមេសាខែឧសភានិងខែតុលាឆ្នាំ2020លោកអ្នកគឺនឹងមានលាភសំណាងតាក់ទងជាមួយនឹងបាទទ្រពបាទដែលទេវតាបានប្រទានជូនបាទទ្រពនោះគឺតាក់ទងជាមួយនឹងលុយកាក់បាទលាភសំណាងធំនេះតែម្ដងបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរបាទអ្វីគឺតែងតែទទួលបាននៅផលល្អៗទទួលបាននៅផ្លែផ្កាត្រឡប់មកវិញគ្រប់ទិសទីតែម្ដងហើយសម្រាប់បកការរកទទួលទានគឺទទួលបាននៅលៀបសំណាងលុយហូចូលហូហៀហើយនឹងបាទទទួលបាននៅបាទប្រាក់ចំណេញច្រើនច្រើនបាទតាក់ទងជាមួយនឹងរបររកស៊ីថែមទៀតផងប្អាយទៅតាមជើងលេខបានទូទាយថាលោកអ្នកឲ្យតែបាទឧស្សាហ៍បាទចេញដំណើររកបាទនៅលៀបសំណាងក្រៅផ្ទះគឺសម្បូរច្រើនណាស់បាទរីឯលៀបសំណាងដែលនៅក្នុងផ្ទះគឺមិនសូវទេបាទសម្រាប់បពន្មានខែដែលខ្ញុំបាទបានជួយជូននេះអាស្រ័យដូច្នេះសូមពុកម៉ែបងប្អូនដែលកើតឆ្នាំកុលសូមបាទធ្វើការទទួលយកនៅជើងលេខទទួលយកនៅបាទការទូទាយដែលលោកគ្រូហៅបានជួយជូនបាទទាំងអស់គ្នាសូមខមមិននៅខាងក្រោមបាទអត្ថបទរបស់យើងខ្ញុំខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំវកវិញម្ដងយើងឃើញថាបាននៅឆ្នាំ2020នេះបាទសូមកុំរញរាដោយសារតែមានបាទ4ខែបាទផ្ទួនតែម្ដងសម្រាប់លោកអ្នកដែលកើតឆ្នាំវកដែលត្រូវទទួលបាននៅលាភជ័យផ្អែកទៅតាមក្បួនបានបញ្ជាក់ថាបាទលាភសំណាងនោះនឹងកើតមាននៅចន្លោះពីខែបាទសីហាកញ្ញាបាទតុលានិងវិច្ឆិកាតែម្ដងអញ្ចឹង4ខែលោកអ្នកគឺសមល្មមអាចទទួលបាននៅលាភសំណាងគ្រប់គ្រាន់ហើយផ្អែកទៅតាមជើងលេខបាទលោកអ្នកគឺទទួលបាននៅបាទចំណេញបាទតាក់ទងជាមួយនឹងរបររកស៊ីហើយប្រសិនបើប្រកបបកាងារជារាជការវិញនឹងអាចឡើងមុខតំណែងអាចខ្លាយទៅជាមេដឹកនាំរបស់គេបាទក្នុងបាទចំណោមបាទមេដឹកនាំផ្សេងៗផងដែរ
ហើយពិសេសនោះគឺគោលបំណងប្រាថ្នារបស់លោកអ្នកគឺរមែងតែងតែបានសម្រេចបាគ្រប់ភារកិច្ចគ្រប់ប៉ងប្រាថ្នាមិនថាលោកអ្នកមានបាបំណងតាំងពីតូចឬក៏បាមានបំណងបាក្នុងពេលថ្មីថ្មីនេះទេគឺនឹងបានសម្រេចបាអាស្រ័យទៅតាមបាឆ្នាំកំណើតនេះតែម្ដងសូមពុកម៉ែបងប្អូនដែលកើតឆ្នាំវកបាទដែលមានបាប្តីប្រពន្ធបាទដែលមានរៀបការហើយនឹងទទួលបាននៅបុត្រាបុត្រីបាទជាទីស្រឡាញ់អាចធ្វើឲ្យគ្រួសារពោពេញទៅដោយសុភមង្គល 100% អញ្ចឹងម្ចាស់ឆ្នាំកំណើតឆ្នាំវកបាទសូមសាទរទាំងអស់គ្នាបាទអញ្ចឹងបាទសម្រាប់ការជ្រាបជូននៅអត្តបទដែលតាក់ទងជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង4ដែលទទួលបាននៅបាទលៀបសំណាងដ៏អស្ចារ្យបាទដែលនឹងកើតមានដល់លោកអ្នកគឺត្រូវបានបញ្ចប់អញ្ចឹងសូមបាទពុកម៉ែបងប្អូនដែលបាទគាំទ្ររូបខ្ញុំបាទនោះបាទសូមជួយចុចប៊ូតុងឡាច់និងសេហើយប្រសិនបើចង់បាននៅអត្តបទថ្មីថ្មីចំណេះដឹងថ្មីថ្មីតាក់ទងជាមួយនឹងការបង្រៀនគណិតវិទ្យាការសៀចែករំលែកនៅចំណេះដឹងផ្សេងផ្សេងទូទៅដែលបើ channel យើងខ្ញុំនឹងធ្វើការបង្ហាញជូនសូមពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe ផងដែរពីខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបយើងនៅវេលាមកជួបពុកម៉ែបងប្អូននៅអត្តបទបាក់ក្រោយក្រោយទៀតបាទសូមអរគុណ